សុនេតិជនជាទីមេត្រីសម្តេចឌីជហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញសារលិខិតចូលរួមអបអរសាទរទិវាសន្តិភាពអន្តរជាតិថ្ងៃទី21ខែកញ្ញាឆ្នាំ2020ក្នុងសារលិខិតនេះសម្តេចបានគូរំលឹកថាមនុស្សគ្រប់រូបត្រូវការសន្តិភាពលើកលែងតែភេរវករប៉ុណ្ណោះចង់បំផ្លាញសន្តិភាព សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញសារលិខិតមួយច្បាប់ចូលរួមអបអរសាទរទិវាសន្តិភាពអន្តរជាតិថ្ងៃទី21ខែកញ្ញាក្នុងសារលិខិតចូលរួមអបអរសាទរទិវាសន្តិភាពអន្តរជាតិនេះសម្ដេចតេជោប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានគូសរំលឹកថាសកសន្តិភាពជាតម្រូវការរបស់មនុស្សគ្រប់រូបលើកឡើងតែពួកភេរវករប៉ុណ្ណោះដែលមិនត្រូវការសន្តិភាពហើយចង់បំផ្លាញសកសន្តិភាពនេះចៅទិវាសន្តិភាពអន្តរជាតិថ្ងៃទី21ខែកញ្ញាជាទិវា ប្រពតទេសាដ៏វិសេសវិសាលដែលមហាសន្និបាតអង្គការសហប្រជាជាតិលើកទី55នឹងប្រទេសសមាជិកទាំងអស់បានអនុម័តជាឯកច្ឆ័ន្ទដែលកំណត់យកថ្ងៃទី21ខែកញ្ញាជាទិវាសន្តិភាពប្រចាំឆ្នាំដើម្បីឧទ្ទិសដល់ការបិឈប់រាល់អរិយភាពនិងពង្រឹងឧត្តមភាពសន្តិភាពរបស់ប្រជាជាតិនិងប្រជាជនទាំងអស់នៅក្នុងពិភពលោកទិវាសន្តិភាពអន្តរជាតិឆ្នាំ2020នេះប្រារព្ធឡើងក្រោមមូលបັດកសាងសន្តិភាពជាមួយគ្នាក្នុងសារលិខិតចុះរំ អបអរសាទរថ្ងៃទិវាសន្តិភាពអន្តរជាតិនេះសម្តេចតេជោហ៊ុនសែនបានចូលរួមសម្ដែងអំណរសាទរជាមួយបੰដាប្រទេសជាសមាជិកអង្គការសហប្រជាជាតិទាំងអស់ដែលបានប្រារព្ធទិវាសន្តិភាពដ៏មហាឡារឹកនេះឡើងសម្តេចលើកកម្ពស់ការយល់ដឹងពីអត្ថន័យនៃសន្តិភាពឲ្យកាន់តែទូលំទូលាយពង្រឹងសាមគ្គីភាពឯកភាពជាតិបន្តជំរុញសមរម្យនិងពួតដៃគ្នាជាថ្លងមួយថៃរសារឲ្យបានកងវងនៅសកសន្តិភាព UN វែងសម្រាប់កម្ពុជាក៏ដូចជាពិភពលោកតាមបី បោះជំហានបន្តទៅមុខលើវិ th ័យអភិវឌ្ឍន៍ក្នុងការរីកចម្រើនប្រទេសកម្ពុជាត្រូវបានគេដឹងថាទទួលរងនូវវិនេយសកម្មនិងការបែកបាក់ជាតិយ៉ាងខ្លោបផ្សាបំផុតចាប់តាំងពីក្រោយការបែកបាក់អំណាចអង្គការនេសត្តវតិទី13មកព្រោះតែជំនលោះបានធ្វើឲ្យទឹកដីដ៏មហាសាសរបស់កម្ពុជាក្នុងជ្រោយឥណ្ឌូចិនប្រែក្លាយជារួមតូចបន្តិចម្ដងបន្តិចម្ដងលុះដល់ដំណាក់កាលចុងក្រោយគឺរបបកម្ពុជាប្រជាធិបតេយ្យរបស់បនប្រឡាយពុយសាពលពតបានធ្វើឲ្យកម្ពុជាស្ទើរតែ លាយខ្លាច់ជាផេះព្រោះតែនយោបាយដឹកនាំសម្រាប់រងគៀររបស់ពួកគេជីវិតរបស់ប្រជាពលរដ្ឋកម្ពុជានិងជាតិកម្ពុជាទាំងមូលត្រូវបានស្រោចស្រង់ឡើងវិញក្រោយថ្ងៃរំដាស់7មករាឆ្នាំ1979កម្ពុជាទទួលបានការរីកចម្រើននិងស្គាល់ការអភិវឌ្ឍជាថ្មីក្រោយឆ្នាំ1998បន្តពីកម្ពុជាបានបិទបញ្ចាក់ភ្លើងសង្គ្រាមទាំងស្រុងបញ្ចប់ដំបានអព្ភគមខ្លាច់ជាប្រទេសតែមួយមានរបបដឹកនាំនិងគ្រប់គ្រងតែមួយក្រោមនយោបាយ បៃឆ្នេះឆ្នេះដែលដាក់ចេញដោយសម្តេចឯកឧត្តមហ៊ុនសែនក្នុងសាលិខិតនេះសម្តេចឯកឧត្តមហ៊ុនសែនស្ថាបនិកនៃសន្តិភាពនៅកម្ពុជាបានគូរំលឹកថាកម្ពុជាត្រូវតែបានសក្ដានរសនៅក្នុងសក្ដានសន្តិភាពនិងឯកភាពជាតិពេញលិងរយៈពេលជាង2ទសវត្សរ៍បន្លោក្រោយពីការឆ្លងកាត់នៅភ្នកភ្លើងសង្គ្រាមការបៃបាក់ការរងតុកវេទនីខ្លោបផ្សារកទីបំផុតគ្មានជាច្រើនសតវត្សកន្លងមកហើយនៅក្នុងប្រវត្តិសាស្ត្ររបស់កម្ពុជាសម្តេចឯកឧត្តមហ៊ុនសែនបានលើកឡើងថាបពិត្រសាស្ត្រដ៏ជូចច កម្ពុជាពីអតីតកាលក្នុងការអនុវត្តបានយ៉ាងជោគជ័យនូវគោលនយោបាយជាជានៅឆ្នាំ1998បានធ្វើឲ្យប្រជាជនកម្ពុជាបានស្គាល់ច្បាស់ពីតម្លៃសន្តិភាពនិងការត َي យល់ពីសារៈសំខាន់មិនអាចខ្វះបាននៃមូលដ្ឋានគ្រឹះសម្រាប់ការអភិវឌ្ឍគឺសន្តិភាពនិងស្ថិរភាពសម្តេចតេជោហ៊ុនសែនបានគូបញ្ជាក់នៅក្នុងសាលិខិតនេះថាសកសន្តិភាពនេះហើយដែលបានធ្វើឲ្យកម្ពុជាមានឱកាសកសាងប្រទេសចេញពីគំនរបែកបាក់កំនរផេះផង់នៃភ្លើង សង្គ្រាមឈប់មកកັນដំណើការរីចម្រើនគួជេទីមទនភិបសម្តេចឌីជូហ៊ុនសែនបានបញ្ជាក់យ៉ាងដូចនេះថាដោយសារសន្តិភាពនេះហើយដែលកម្ពុជាមានឱកាសប្រឹងប្រែងងើបឈរឡើងដូចខ្លួនឯងប្រកបដោយមទនភិបបំផុតកសាងនិងអភិវឌ្ឍប្រទេសជាតិឡើងវិញធានាបាននៅបរិយាកាសអនុគ្រោះសម្រាប់លើកស្ទួយកំណើនសេដ្ឋកិច្ចកាត់បន្ថយភាពក្រីក្រនិងលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជន នៅក្នុងកំឡុងពេលជាង2ទសវត្សរ៍កន្លងទៅកម្ពុជាសេដ្ឋកិច្ចកម្ពុជាមានការកើនឡើងចំពេញ7%ជារៀងរាល់ឆ្នាំគិតពីឆ្នាំ2018ក្នុងចំណោមប្រទេសអាស៊ានគឺកម្ពុជាមានកំណើនសេដ្ឋកិច្ចខ្ពស់ជាងគេហើយឆ្នាំ2019ក៏នៅតែបន្តឈរនៅកំពូលតារាងខ្ពស់លើគេដដែលក្នុងរង្វង់7.1%សម្តេចតេជោប្រមុខរដ្ឋាភិបាលបានបដិបញ្ចាំថាការរីកចម្រើនសេដ្ឋកិច្ចដ៏ខ្លាំងក្លារឿងមមនេះ បានធ្វើឲ្យកម្ពុជាឈានទៅទទួលបានឋានៈជាប្រទេសមានចំនួនមនុស្សកម្រិតធាបក្នុងឆ្នាំ2015ហើយអាចនឹងធ្វើឲ្យសម្រាប់បាននៅឋានៈជាប្រទេសមានចំនួនមនុស្សកម្រិតខ្ពស់ត្រឹមឆ្នាំ2030និងជាប្រទេសមានចំនួនខ្ពស់នាឆ្នាំ2050 អត្រាភេបក្រៃក្រត្រូវបានកាត់បន្ថយមកក្រោម10%នាពេលបច្ចុប្បន្នម្យ៉ាងទៀតកម្ពុជារដ្ឋាភិបាលបានសន្តិសុខការងារដោយអត្រាគ្មានការងារមានប្រមាណ0.3%ប៉ុណ្ណោះក្នុងសារលិខិតនេះសម្តេចឯកឧត្តមហ៊ុនសែនបានក្រានរំលឹកដល់ប្រជាពលរដ្ឋកម្ពុជាឲ្យចងចាំថាមានសន្តិភាពទៅធានាការអភិវឌ្ឍប្រកបដោយចិត្តិភាពនិងជីវភាពរស់នៅសុខសាន្តសមបូសបាយមានសន្តិភាពទៅធានាដល់ការស្ថិរភាពនិងរីកចម្រើននៃលទ្ធិប្រជាធិបតេយ្យនិងសសរសេរីភាព ហើយចុកចេញនៃដំណើរការអភិវឌ្ឍនិងភាពរឹងមាំនៃប្រជាធិបតេយ្យនិងចេះអធិបិពលត្រឡប់បោកមកវិញធានានូវជ្រេរភាពនៃសន្តិភាពសម្តេចតេជោហ៊ុនសែនបានថ្លែងសង្កត់ធ្ងន់បែបនេះថាបើយើងបាត់បង់សន្តិភាពនោះយើងនឹងត្រូវបាត់បង់អ្វីអ្វីទាំងអស់ផ្លូវទៅមុខនិងត្រូវជួបប្រទេសនៅឧបសគ្គជាច្រើនទៀតប៉ុន្តែគ្មានឧបសគ្គណាដែលអាច막រារាំងដំណើររបស់ចិត្តយើងបានឡើយឲ្យតែយើងរក្សាបាននៅឯកភាពនិងសាមគ្គីភាពចិត្តបញ្ញាដាច់ខាត់ការពារសន្តិភាពដែលយើង សម្រាប់បានមកដោយលំបាក់ឲ្យនៅស្ថិតស្ថេររងមាំគង់ពងជាតិមិនអនុញ្ញាតឲ្យកម្លាំងប្រតិកម្មណាមកបំផ្លាញទៅវិញបានឡើយទោះបីជាត្រូវបังដោយដំណ lãi ណាក៏ដោយក្នុងថ្ងៃទីវីសន្តិភាពអន្តរជាតិនេះសម្តេចឯកឧត្តមនាយករដ្ឋមន្ត្រីក៏បានសម្តែងនូវការគោរពនិងវិដម្លៃខ្ពស់ចំពោះប្រជាប្រជាប្រដ្ឋខ្មែរគ្រប់ស្រទាប់ចំណាះដែលបានពលិកម្មទាំងកម្លាំងកាយចិត្តចូលរួមដល់ការថែរសាសន្តិភាពនិងស្ថិរភាពនយោបាយការលើកស្ទួយអធិបតេយ្យជាតិការពង្រឹង លទ្ធិប្រជាធិបតេយ្យសិទ្ធិសេរីភាពនិងនីតិរដ្ឋក្នុងការអភិវឌ្ឍប្រទេសជាតិសម្តេចតេជោហ៊ុនសែនក៏បានថ្លែងអំណរគុណជាអន័យកប្បការចំពោះបណ្ដាប្រទេសជាមិត្តជិតឆ្ងាយនៃដៃគូអភិវឌ្ឍនិងអង្គការអន្តរជាតិនានាដែលបានជួយឧបត្ថម្ភដល់ប្រជាជនកម្ពុជាតាំងពីដំណាក់ការសង្គ្រោះជាតិពីរបបប្រល័យពូជសាសន៍រៀងរហូតមកហើយដែលកំពុងតែបន្តពង្រឹងនិងពង្រីកថែមទៀតនៅទំនិញដំណងនិងកិច្ចសហប្រតិបត្តិការប្រកបដោយផ្លែផ្កាដើម្បីបុព្វហេតុសន្តិភាពប្រជាធិបតេយ្យ និងអភិវឌ្ឍសម្តេចដេជហ៊ុនសែនក៏បានឆ្លៀតឱកាសនេះថ្លែងអំណពុនដល់ជនរួមជាតិដែលបានគាំទ្រដល់សนយោបាយរបស់សម្តេចគឺអគុណសន្តិភាពសម្តេចដេជបានថ្លែងថាសន្តិភាពនេះមានដំឡៃមិនសាបសូនមិនថាកន្លងមកថ្ងៃនេះនិងថ្ងៃក្រោយសម្តេចដេជបានសង្កត់ធ្ងន់ថាមនុស្សទាំងអស់ត្រូវការសន្តិភាពលើកឡើងតែពួកភេរវករបំណោះតែចង់បំផ្លាញសន្តិភាព គណៈប្រតិភូសន្តិភាពអន្តរជាតិនេះសម្តេចបេតជោហ៊ុនសែនក៏បានបញ្ញើក្នុងការបដិញ្ញាចិត្តមុតមមជាថ្មីនៅក្នុងការថែរក្សាសុខបានដោយសកសន្តិភាពនេះជាមួយនឹងការប្រកັນខ្ជាប់នូវភាពមជ្ឈការលើការងារជាអតីតភាពច្បងចំនួន2រំមាស ទី1ការបន្តរិះស្ថាននៅសេដ្ឋកិច្ចនយោបាយដែលជាមូលដ្ឋានគ្រឹះសម្រាប់ការគ្រប់គ្រងស្ថានភាពទី2ការរិះស្ថានសេដ្ឋកិច្ចម៉ាក្រូសេដ្ឋកិច្ចឲ្យបានល្អប្រសើរទប់ស្កាត់អតិផរណានិងការឡើងថ្លៃតំណែងក្នុងទីផ្សារនិងការបន្តអនុវត្តឲ្យបានຫມឹងຫມាត់ច្បាស់លាស់នៅភារកិច្ចចំនួន5ដែលសម្ដេចបានដាក់ចេញកាលពីថ្ងៃទី14ខែសីហាឆ្នាំ2020កន្លងទៅនេះដើម្បីសន្តិភាពសวัสดิភាពសុខុមាលភាពប្រជាជននិងការអភិវឌ្ឍប្រទេសជាតិ